បាទប៉ះខ្ទេចប៉ះខ្ទីហើយអញ្ចឹងថ្ងៃនេះគឺគេធ្លាក់គីឡូសល់តែគីឡូ67ទេបាទលើកមុនធ្លាក់ដល់គីឡូ63កន្លះឯណោះកែធ្វើគីឡូណាបាទធ្លាក់ដល់63កន្លះនេះគឺថាមុខពោឆាញ់រហូតចាញ់រហូតកានោះខុសគីឡូគីឡូស៊ីន6គីឡូស៊ីន67ដល់69គីឡូគេបាទយ៉ាងណាមកភ្លេចទេថាគូបូតាជាអ្នកឧបត្ថម្ភផ្ដាច់មុខនៅក្នុងនីតិរបស់យើងសូមរីករាយទស្សនាគូបាក់ឆារបស់យើងដូចតទៅលោកលោកស្រីប្រិយមិត្តទស្សនិកជននិងទូរទស្សន៍ទស្សនិកជនទាំងអស់ជាទីគោរពនិងជាទីមេត្រីដើម្បីជាកិច្ចចាប់ផ្ដើមនៃការប្រកួតរវាងគូទី1នេះអ្នកខ្ញុំសូមអនុញ្ញាតជម្រាបជូនអំពីសមាជិករបស់កីឡាករទាំងពីរដូចតទៅបង្គោលក្រហមកីឡាករថុនស៊ីហុងទម្ងន់51គីឡូក្រាមជាកីឡាករមកពីក្លឹបកីឡាបណ្ដាលមជ្ឈមណ្ឌលកីឡាកងយុទ្ធពលខេមរៈភូមិន្ទបង្គោលខៀវកីឡាករសាល់ស្រស់ទម្ងន់51គីឡូក្រាមដូចគ្នាជាកីឡាករមកពីក្លឹបកីឡាប្រដាល់សាលវ័នកីឡាបាទទូរទស្សនិកជនជាទីមេត្រីក៏សូមអានជូននៅប្រវត្តិរូបសង្ខេបគូពិសេសទី1បាទរវាងកម្ពុជានិងកម្ពុជាបាទមកទល់ក្រហមធុនស៊ីហុងវ័យ16ឆ្នាំកំពុងមាន65ទម្ងន់51គីឡូក្រាមមានសុខកំណើតនៅភូមិបន្ទាយឃុំទឹកថ្លាស្រុកស្វាយអន្តរខេត្តព្រៃវែងបាត់ប្រសាទនៅលើសង្វៀន10ដង9ឈ្នះ1ចាញ់បាទធ្លាប់ព្រួលដៃគូសន្លប់3ដងប្រកួតចុងក្រោយជួបនឹងអរិទ្ធច័ន្ទស៊ីនផ្ដួលសន្លប់ទឹកទី4ថ្វាយបង្គំគ្រូរបៀបរំលឹកគុណគ្រូគ្រូបង្វឹកធុនសភាមកពីក្លឹបមជ្ឈមណ្ឌលកីឡាខេមរៈភូមិន្ទមកគុលខៀវសស្រស់មក23ឆ្នាំ1ម៉ែត្រ6ទម្ងន់51ដូចគ្នាសុខណាស់នៅភូមិបាទឃុំធ្វាក់បាទភូមិត្រីយឺស្រុកពួកខេត្តសៀមរាបបាត់ប្រសាទនៅលើសង្វៀន34ដង17ឆ្នះ13ចាញ់4ស្មើធ្លាប់លួចដៃគូសន្លប់9ដងប្រកួតចុងក្រោយជួបនឹងបនពលឹកចាញ់ដល់បន្ទុកវាយបង្គំគ្រូរបៀបអន្ត្រីសំដាយរិទ្ធគ្រូបង្វឹកលោកឡុងសារវ័នមកពីក្លឹបសារវ័នកីឡាក្រសួងមហាផ្ទៃឥឡូវនេះយ៉ាងកដាកំពុងតែណែនាំពីបទបញ្ជានៃការប្រកួតដល់កីឡាករទាំងពីរទី1ហាមបោកទី2ដួលហាមថែមទី3ហាមវាយប្រដាប់ការពារទី4ហាមវាយពុះកែងពីលើលលាក្បាលទី5ហាមវាយពីក្រោយចង្កោនិងទី6ហាមវាយតោងខ្សែសេវិនប្រកួតដូច្នេះកីឡាករទាំងពីរស្ដាប់បានច្បាស់ហើយហើយអ្វីដែលផ្ទុយពីបទបញ្ជាដែលបានហាមឃាត់នោះគឺដាច់ខាតមិនត្រូវបំពានឡើយបាទទស្សនិកជនជាទីមេត្រីសម្រាប់ការថ្វាយបង្គំគ្រូគូពិសេសទី1បញ្ចប់ទៅហើយត្រៀមប្រដាល់គុនខ្មែរគូពិសេសទី1ទឹកទី1គូពិសេសទី1ទឹកទី1បាទសម្រាប់សប្តាហ៍នេះបាទយប់ថ្ងៃសុក្រនេះគឺសង្វៀនគូបតាបាទគឺឃើញថាណែនមែនតើថ្ងៃនេះបាទដោយសារថ្ងៃនេះអ្នកប្រដាល់កម្ពុជារបស់យើង២រូបសិតតែលំដាប់ហើយបាទទាំងមើលសភាទាំងឡាវចន្ទ្រាបាទគេនឹងចាប់ដៃនេះប្រកួតដកស្រង់បច្ចេកទេសជាមួយថៃបាទថៃសិតតែខ្សែក្បាត់ដូចគ្នាទៀតថ្ងៃនេះបាទដៃគូឡាវចន្ទ្រានោះមិនចាស់ខ្សែក្បាត់ថ្មីថ្មោងទំតែមួយខែមុននេះទំយកបានបាទនៅសង្វៀនរបស់យើងសង្វៀនថ្ងៃអាទិត្យបាទយើងគេទៅប៉ះគ្នាបាទជាមួយឡាយចន្ទ្រាខ្លាខុនសឹកហើយមើលសភាបាទបាត់2ខែហើយបាទបាត់2ខែថ្ងៃនេះមើលសភាគេវល់មកវិញហើយគេប៉ះជាមួយម្ចាស់ខ្សែក្បាត់បាទថៃដែរបាទគឺឈិងឆៃបាទឈិងឆៃនោះក៏ខ្សែក្បាត់បាទម្ចាស់ខ្សែក្បាត់ WBA របស់ថៃទេបាទមិនធម្មតាទេខ្លាក៏ថៃនេះអញ្ចឹងសង្វៀនគូបតាជុំនេះគឺថាដឹងតែក៏ក្រា WBC មិនមែន BA ទេជាស្រ័យបាទឈីងឆៃវ៉ូស៊ូណឺនបាទដៃគូមើលសភាបាទសម្រាប់រាត្រីនេះបាទសម្រាប់គូទី1នេះគឺគូអមគូអមគូអន្តរជាតិមិត្តភាពជាតិប្រភេទទម្ងន់51គីឡូក្រាមធុនស៊ីហុងប៉ះសល់ស្រស់បាទបាត់ប្រសោតបាទសល់ច្រោះច្រើនមែនទែន34ដងហើយធុនស៊ីហុងទើបតែ10ដងទេអាទៅបាត់ហើយសល់1កំពុងជម្រាបជូន2 3 4
5បាត់ពិសោធន៦ពីកលាកទឹកទី1ធម្មតាដល់ស្រង់បច្ចេកទេសដល់ឥឡូវនឹងធនស៊ីហុងសន្លប់បាត់បាទ10អូយសល់ស្រស់ប្រលែងចំអ្វីទៅបានជាធ្វើឲ្យធនស៊ីហុងសន្លប់រាប់ដល់10ហើយមិនងើបទៀតប្រហែលជាចូលគេហៅថាពោះទឹកកណ្ដាលដើមទ្រូងនេះឯងហើយថាបែកធុងទឹកណាអញ្ចឹងមើលរូបភាពយឺតៗបាទរូបភាពយឺតៗមានទេបាទបាទអូប៉េរ៉ាទ័របាទអត់ដឹងថាសន្លប់ឡៃណាឡានទៅមុខបានក៏ដោយសារធុងទឹកនឹងដែរបាទរ៉ាតាធុងទឹកនឹងបែកយ៉ាប់ហើយតែម៉ែអើបាទយ៉ាប់ហើយតែតាមផ្លូវបាទបាទនេះយើងនិយាយគ្នាការប៉ិតណាបាទបាទមនុស្សយើងដូចគ្នាបាទសិនតែចំក្បាលពោះម៉ាត់ជង្គង់ឬក៏ម៉ាត់កំដាប់ដៃឬក៏បោះជង្គង់ចំបាទហើយចំកន្លែងហ្នឹងក៏ពិបាកថាដែរណាបាទចុកណាបាទចុកមែនតើអាចុកមកផ្លែត2 3នាទីបាទ2 3នាទីណាចុកមកផ្លែត2នាទី3នាទីហ្នឹងដាច់ផ្ងាមកបាទហើយបើធ្លាប់ផុតពីហ្នឹងបានចេះទៅបានទៅបានទៀតហើយប៉ុន្តែអា1នាទី2នាទីនេះគឺថាចុករហូតម៉ែរហូតអើហើយបាទសំខាន់រាប់ទៅត្រឹម10ហើយរាប់ដល់មិនលេងសើចបានទេបាទអូយបាទធុនស៊ីហុងប្រាសនាដែរវាអត់អីបាទប្រាខុសពីអឺកីឡាករបាទអត់ទាន់ក្តៅភ្នែកហ្មងត្រឡប់បាត់ហើយតែធ្វើម៉េចចុកខ្លាំងណាស់ចុកខ្លាំងបាទតែធុនស៊ីហុងឡដែរ10ប្រកួតឈ្នះ9ហើយបាទបាទតែនេះបង្គោលខៀវកីឡាករសល់ស្រស់អូយឈ្នះកីឡាករបង្គោលក្រហមដោយកីឡាករបង្គោលក្រហម